សួស្អីស្អីអ្នកកញ្ញាពុកម៉ែពុកអ៊ីនស្តាក្រាមនៃស្ទីមសាយសូមស្វាគមន៍មកកាន់ឆានែលនេះស្ទីមបាទគណៈគឺជាមានវីដេអូមួយបាទចង់ចែកជូនទៅអ្នកទស្សនាបាទអំពីការជិះម៉ូតូបាទគឺជាម៉ូតូក្នុងផ្លូវអប់រំបាទសូមសក្តការស្នោពោជាច្រើនហើយឲ្យខ្ញុំចង់ធ្វើវីដេអូជិះចុះស្រះបាទនេះស្រះបាទនេះអូខេនេះបាទនេះបាទគឺខ្ញុំសូមសក្តការស្នោពោច្រើនបាទគឺចង់ឲ្យខ្ញុំជិះម៉ូតូនេះចុះស្រះបាទតើថាតិចនេះការជិះគឺជាជិះចុះឬជិះឡើងមិនបាទគឺតោះចំណែកមកខាងពេលវេលាយូរយើងទៅមើលអស់គ្នាបាទអ្នកមកថ្មីមិនចាំបាត់ subscribe បាទរូបកណ្ដាលមួយហើយចុច like comment នេះបាទចុច like ផងបាទដើម្បីបានដល់វីដេអូថ្មីជារៀងរាល់ថ្ងៃពីខ្ញុំបាទលីស៊ីបាទអូខេតោះ let's go បាទអ្នកនរគ្នាឡើយនេះគឺខ្ញុំសូមធ្វើការខ្ញុំសិនសិនបាទនេះចាំសិនបាទតាប់ដំចុះហើយបាទហេតៃតៃតៃបាទផលស្គាល់ណាស់มาคือกัดตึกกัดเพื่อกัดท้องว่ะสบายของพ่อกันI'm gonna go.
អត់ទៅបានហត់ហើយអូមិនជីម៉ូតូចោលខ្លើខ្លើអាមិនអត់លេងម៉ូតូជីវិញហើយបាជីរួយអត់ហាបាជីរួយអត់ជីរួយអត់ទេតកងស្ទើស្ទើស្អោះស្ទើស្ទើអញមិនដឹងស្ទើស្ទើអាហើយបើខ្ញុំជួយឡាយវីដេអូនេះមួយផងមកដើម្បីជិះកម្លាំងចិត្តឲ្យបានច្រើនឡាយមកដើម្បីជិះកម្លាំងចិត្តបានដល់វីដេអូថ្មីបានចែកដល់ចុងដល់គ្នាអត់ណាមួយទឹកមួយទឹកមួយអូឡើងឡើងរត់ទៅមិនចាពេលចុះរត់ទៅឡើងឡើងរត់អត់អូអត់ហត់ណាអូទៅថ្មីមួយលេងមកដល់ជីឡាងរួយតែថាជីឡាងរួយដឹងហើយចុយជីឡាងរួយមែនទេបើឡាងរួយហាក់ជីរួយអញអស់ហត់ហើយទៅគូឈើមកទៅគូឈើអ្ហាហ៎ទៅមកទៅគូឈើកន្លែងធំស្រួលធំអាស្អាតដល់កន្លែងទៅស្ទើរតាមទេនៅខាងក្រៅតែនេះខ្ញុំនៅក្នុងស្រះអត់មានក្នុងក្រៅទេគឺខ្ញុំនៅក្នុងក្រៅស្រះស្អាតតែនៅក្នុងស្រះក៏ទឹកអូយពីនៅចុះស្រះបាទបាត់ស្រីអូបាត់មកឡើងបាត់មកថាពេលនេះអានទៅទៀតបនចាំចុះបាយចោមពីពន់ទៀតខ្ញុំនិយាយតែប្រប្រវើយខ្ញុំនៅស៊ីកលនៅលីវខ្ញុំនៅលឿនទេអូហត់ហើយញ៉ាំមិនអត់ជើងទេនេះអត់ដៃអត់ជើងទេអូoff road បាទលើករួយរួយសូន off road អូយតាអឺណាអាយអាយដូចតោហ៎វ៉ាលោកតាជួយអាណាជួយអត់កាយផុកទៅណាអត់កន្លែងណាហើយឡើងរួយណាអាចថាឈ្លក់ឈ្លក់បេននេះបាទសូមបញ្ជាក់តិចបាទវីដេអូនេះក៏មកយកធ្វើត្រាប់តាមខ្ញុំអីបាទគឺពេលយើងធ្វើវីដេអូចឹងវាប៉ះពាល់ដល់ម៉ូតូយើងខូចដល់ម៉ូតូអស់លុយច្រើនប៉ុន្តែសម្រាប់ខ្ញុំពួកម៉ាក់ខ្ញុំជាងខ្ញុំរៀនជាងមួយពួកម៉ាក់ខ្ញុំគេធ្វើអស់លុយគឺខ្ញុំមកធ្វើវីដេអូចឹងចែកឈ្លក់ឈ្លក់ណាកាលាបាទអញរៀងអាវីដេអូនេះអាតុភឿមិនសើចទេមិនសើចទេមើលស្រះនេះម្ចាស់គេមកថាបាទឡាជិះម៉ូតូចុះស្រះឬផ្លើផ្លើណាមែនអត់ដែរហ្នឹងអត់អើមែនហ្នឹងឯងជិះម៉ូតូចុះស្រះគេតំដល់នេះមកជិះផ្លើអត់ដឹងហីសាមើលសិនThank you.
apoyado. I hope so, yeah. Put it up. I guess I'll get you soon. You soon. โอเคเนาะเฮาเรานี่คือประมาณធ្វើការយំតូឡើងមកដល់លើវិញហើយបាទគឺវីដេអូហ្នឹងគឺអត់មានច្រើនទេបាទគឺមានតម្លៃបាទគឺជីចុះហើយជីឡើងបាទខ្ញុំគឺហត់មែនទេបាទគឺខប់សេរីវីដេអូចាស់ខ្ញុំឆ្អែតហើយបាទគឺឈប់ការស្នងពោចច្រើនពេកបាទខ្ញុំសូមចាប់ធ្វើវីដេអូនេះចុងក្រោយបាទគឺខ្ញុំសូមធ្វើវីដេអូចាស់ហើយបាទអូខេខ្ញុំសូមជួយ like comment វីដេអូនេះមើលផងបាទជាកម្លាំងចិត្តបាទនៅវីដេអូថ្មីៗជារៀងរាល់ថ្ងៃបាទ